រាបសួរបាទខ្ញុំបាទម៉ាដូណាតំណាងឲ្យខោទឹកនំយ៉ាំមីឥឡូវនៅពេលនេះខ្ញុំបានមកដល់ក្រុងបវរខេត្តស្វាយរៀងហើយសម្រាប់ពេលនេះផងដែរខ្ញុំនឹងធ្វើដំណើរជាមួយនឹងការចែករង្វាន់ពិតពិតជាមួយនឹងទូទឹកកកដែលគាត់បានឈ្នះជាមួយនឹងខោទឹកនំយ៉ាំមីដែលមានឈ្មោះថាវ៉ាន់ណុងចាំមិនថាជាបរិសុទ្ធឬក៏ជានារីតើទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាអូអូជំរាបសួរ ជំរាបសួរបងបាទ បងស្រីអូតែជាយ៉ាងម៉េចដែរនោះ ត្រូវជាប្រពន្ធ បងប្អូនមកជំរាបលាអញ្ចឹង OK ជំរាបសួរបងប្អូនបាទបងប្អូនដែលកំពុងតាមដានជាមួយនឹងការផ្ដល់រង្វាន់ពិសេសពីក្រុមហ៊ុនខោទំនំយ៉ាំមីថ្ងៃនេះយើងកំពុងតែនៅបាទជាមួយនឹងក្រុមអវត្តទីរួមខេត្តស្វាយរៀងណាបងប្អូនចាំតែដល់បងប្អូនគឺបងប្រុសបានត្រូវរង្វាន់ជាមួយនឹងខោទំនំយ៉ាំមីជាមួយនឹងទូទឹកកកផងដែរណាអរគុណមិនដើមមកនៅពេលដែលបានប្រកាសរង្វាន់នៃការចាត់រង្វាន់ជាមួយនឹងខោទំនំយ៉ាំមីដែលត្រូវរង្វាន់ទូទឹកករង្វាន់ធំ បាទអារម្មណ៍ពិតជាសប្បាយរីករាយដែលបានទូទឹកកកដ៏ថ្មីសាឡាមួយគឺលំនិយាយទៅទឹកកកលំដាប់មក ហើយរង្វាន់នោះពិតពិតមែនអត់បង បាទបាទ ហើយស្លឹកបងស្លឹកឆ្នោតបងប្រហែលស្លឹកដែរស្លឹកឆ្នោត ស្លឹកឆ្នោតមានពីរស្លឹកតែត្រូវបានមួយស្លឹក ស្លឹកឆ្នោតមានតែពីរស្លឹកទេ បាទមានពីរស្លឹក វ៉ាវពិតជាសំណាងមែនទេតែម្ដងស្លឹកឆ្នោតមានតែពីរស្លឹកទេគាត់បានទៅរង្វាន់ជាមួយនឹងទូទឹកកកដែលជារង្វាន់ធំរបស់ខោទំនំយ៉ាមីផងដែរបាទឥឡូវយើងសូមធ្វើការផ្ទះស្លឹកឆ្នោតទីបាននេះបងណា OK ចេះឈ្មោះរបស់គាត់សៀកវ៉ាន់ណុងណាបាទចំពោះម៉ែបងប្អូននេះគឺជារង្វាន់របស់គាត់ដែលត្រូវរង្វាន់ទូទឹកកកសៀកវ៉ាន់ណុងដែលជារង្វាន់បាទនៃការជឿទុកចិត្តរបស់ខោទំនំយ៉ាមីផងដែរបាទ00 22 86 OK នៅពេលនេះគឺថារង្វាន់របស់គាត់គឺពិតប្រាកដមែនបាទ OK ហើយចូលរួមត្រេកអរផងដែរ បាទបាទអរគុណបង ឥឡូវនៅពេលនេះគឺថាពីការបានរង្វាន់នេះបងបានជាវបន្ថែមជាមួយនឹងខោទំនំយ៉ាងនេះជាបន្តទៀតអត់ ជាវជាវ 10កែ10កែនិយាយរួមទៅ10កែអត់ជាវទៀត10កែអត់ជាវទៀតណោះ អរហូត នេះខ្ញុំដាក់គេនៅក្នុងបបរបស់យើងបង បាទលក់ដាច់ បងប្អូនមួយចំនួនដែលគាត់នៅទីនេះគាត់មានការសរសើរពីខោទំនំយ៉ាងនេះរបស់យើងពីគុណភាពមកខ្លះដែរ អឺគុណភាពរបស់ខោទឹកនោមទីមួយគឺស្វិតល្អហើយស្ដើងសមល្មមនឹងប្រើហើយគុណភាពគឺល្អអត់មានក្មេងដែលប្រើទៅអត់មានបញ្ហាកទួលឬមាស់អីទេគឺល្អបាទ នេះគឺជាអនុជនបាទដែលគាត់បានចេះដឹងជាមួយនឹងខោទំនំយ៉ាងនេះផងដែរហើយជាមួយនៅពេលនេះយើងមានការផ្ដល់ជាមួយនឹងខោទំនំជូនទៅដល់បងណា សូមនិយាយចំណុចទី2ទៀតគឺខោទឹកនោមយ៉ាមីគឺមានរង្វាន់ដូចជាទឹកប្រាក់នៅក្នុងថងនេះបងបងនៅពេលគាត់បានទិញនៅពេលដែលគាត់បានទិញគឺគាត់ហែកសម្បកមកភ្លាមគឺគាត់បានភ្លាម រង្វាន់នេះពិតពិតតែម្ដងមកណា មានមានពេជ្រ បាទពីទឹកប្រាក់ប្រហែលទៅដល់ប្រហែលដែរបង ទឹកប្រាក់ចាប់ពី2000ទៅដល់មាន10000 20000រហូតដល់1លាននេះជាដើមអញ្ចឹងណា វ៉ាវនេះគឺជាពាក្យពិតរបស់គាត់ផ្ទាល់តែម្ដងជាមួយជាមួយដល់ព្រះយារបស់គាត់ដែលគាត់តែជឿជាក់មិនថាមិនត្រឹមតែគុណភាពទេអ្នកដែលគាត់ទិញយកទៅដែរក៏គាត់ហែកស្រោមឆ្វាច់អស់បំផុតក៏មានទឹកប្រាក់5000នេះដែរត្រូវបងណាបាទអញ្ចឹងយើងមានការផ្ដល់រង្វាន់ជូនគាត់ភ្លាមៗតែម្ដង បាទបាទ អរគុណច្រើនបទជំរាបបងប្អូនម៉ែបងប្អូនថ្ងៃនេះគឺជាលើកទី1ដែលខ្ញុំមកដល់ក្រុមបងប្អូនដែរជួបជាមួយនឹងប្រុសស្អាតរបស់យើងខ្ញុំគិតថាគាត់នៅជាកន្លោះហើយមើលទៅសេនីមានបងប្អូនដែរហើយនេះមានការផ្ដល់សិលឹកឆ្នោតជាថ្មីធ្វើការចាត់រង្វាន់នៅខែ5ណាបាទធ្វើការផ្ដល់ជូនទៅដល់អតិថិជនហើយនេះគឺជាសិលឹកឆ្នោតរបស់គាត់ដែលគាត់បានត្រូវរង្វាន់ចូលរូបអរផងដែរណា ជាដំបូងក៏សូមណែនាំដល់អតិថិជនដែលចង់ប្រើប្រាស់ខោទឹកនោមក៏សូមមកប្រើខោទឹកនោមក្រុមហ៊ុន Yummy ខោទឹកនោមនេះគឺល្អប្រើសម្រាប់ទារកនៅពេលដែលបងប្អូនត្រូវការខោទឹកនោម Yummy អាចមកតាក់ទងខ្ញុំបាននៅផ្សារតាពៅនៅភូមិច្រកលាវសង្កាត់ច្រកលាវក្រុងបាវិតខេត្តស្វាយរៀងបាទ បាទផ្សារតពៅភូមិច្រកលាវសង្កាត់ច្រកលាវក្រុងបាវិតណាបាទអរគុណច្រើនចំពោះបងប្រុសសៀមណងប្រុសទាំងបងស្រីអរគុណច្រើនចំពោះការគាំទ្រជាមួយនឹងខោទំនំយ៉ាងនេះផងដែរជូនពរបងទាំងពីរសូមឲ្យគិតថាមានអតិថិជនគាំទ្រយ៉ាងច្រើនផងដែរបងណា សូមថ្លែងអំណរគុណដល់ក្រុមហ៊ុន Yummy ដែលបានផ្ដល់រង្វាន់ពិតៗគឺទូទឹកកកដ៏ថ្មីសាឡាងមួយនេះឲ្យឲ្យខ្ញុំបាទហើយក៏សូមឲ្យក្រុមហ៊ុនមានអតិថិជនកាន់តែច្រើនហើយជាពិសេសឲ្យនិយាយទៅខាងតំណាងចែកចាយលក់ដាច់គឺក្រុមហ៊ុនកាន់តែលក់ដាច់ដូចគ្នាបាទ អរគុណច្រើនបាទអរគុណច្រើនបាទចឹងសម្រាប់បងប្អូនម៉ែបងប្អូនទាំងអស់ប្រជាជាតិខ្មែរទូទាំង25ខេត្តក្រុងបើចង់បានជាមួយនឹងប្រភេទខោទឹកនោមដែលមានគុណភាពខ្ពស់យ៉ាងសំខាន់បំផុតស្វិតទុនល្មើជក់ទឹកឡច្រើនមែនទែនតែម្ដងអាចធ្វើការជាទុកចិត្តរបស់ខោទឹកនោមយ៉ាមីខ្ញុំបាទម៉ាដូណារួមជាមួយនឹងបាទប្តីរបស់ខ្ញុំវ៉ាន់ឡុងរួមជាមួយនឹងប្រពន្ធរបស់គាត់រួមជាមួយនឹងបាទបុរសខ្ញុំរបស់យើងខ្លះក្បូរសូមអរគុណសូមជម្រាបលា bye bye.